welcome បងប្អូនមកកាន់វីដេអូថ្មីថ្ងៃនេះគឺយើងមកនិយាយអំពី YouTube ជាមួយនឹងប្រទេសកម្ពុជាអ្នកអាចបានដឹងហើយថាអររយៈមុនគឺ YouTube បានដាក់ខ្លួនចេញពីប្រទេសកម្ពុជារបស់យើងហើយបន្ទាប់មកប្រហែលខែមុននេះ YouTube បានត្រឡប់មកកម្ពុជាយើងវិញហើយនេះមានទៅមានមកតែការត្រឡប់មកវិញនេះគឺជាដំណឹងមួយដែលល្អសម្រាប់អ្នកទាំងអស់គ្នាអ្នកដែលគាត់ប្រើ YouTube មិនថាខ្ញុំមិនថាអ្នកទាំងអស់គ្នាគឺយើងសិតតែត្រឡប់មកធ្វើ YouTube វិញអ្នកទាំងអស់គ្នា ហ <laughs> like ើយអ you know, so right ្នកបានឃើញខាងក្រោយខ្ញុំនេះគឺជាបតុងស៊ីレវរបស់ខ្ញុំដែលកាលនោះគឺខ្ញុំបាន100,000 subscriber នេះអញ្ចឹងខ្ញុំយកបតុងស៊ីレវនេះខ្ញុំទុកមកដល់រហងៃនេះអានេះមិនមែនបតុងដែលគេធ្វើមកឡាបតុងដែរបានមកពី YouTube ឲ្យតែម្ដងអរយើងឲ្យ goal បតបបានខ្ញុំតិចគឺខ្ញុំចង់យកមួយលានហើយបានយើងបានអាបតុងមាសមួយទៀតហ្នឹងអ្នកនរអស្នេះតាមម្ដងកាលណាបានចែកខ្ញុំចង់ឲ្យអ្នកដែលគាត់ដែលមើលវីដេអូនេះ complex មករឿងមើលវីដេអូហើយ subscribe ម្នាក់មួយម្នាក់មួយមកព្រោះការ subscribe របស់អ្នកទាំងអស់គ្នាគឺអាចឲ្យខ្ញុំទទួលបានបតុងមួយនេះទៀតប៉ុន្តែជាលក្ខណៈព័រមីសយកតែម្ដងងាកមកប្រធានប័តយើងវិញតើអត់ដល់ជាមួយនឹងការ update ទៅលើ YouTube អឺប្រហែលជាប្រមាណថ្ងៃមុនគឺ YouTube បានបញ្ចូលនៅក្នុង list របស់ partner program ដែលនៅក្នុងនោះអ្នកដែលឃើញនៅលើវីដេអូនេះឲ្យមកដែលខ្ញុំបានដាក់គឺមាន Cambodia យើងដែលបានបញ្ចូលមកវិញបន្ទាប់ទៅវាបានដកមួយរយៈ ហើយគេក៏បងតែអាប់ដេតតកតជាមួយនឹងពុនមួយអីឆ្ងណាអ្នកនគ្នាហើយពេលនេះបានវត្តសម្រាប់មកដូចដើមវិញហើយដែលប្រហែលថ្ងៃមុននេះគឺ YouTube បានបញ្ចូលឈ្មោះប្រទេសកម្ពុជាយាននៅក្នុង list ផាត់ដល់ program វិញហើយបាននិយាយថាគ្នាយើងអ្នកដែលគាត់បានធ្វើវីដេអូហ្នឹងគាត់នឹងអាចចាប់បានជាមួយនឹង YouTube ដើម្បីនឹងក្នុងការប្រកាសមិត្តកាផ្សេងផ្សេងនៅលើ YouTube បានហើយអាចរកចំណូលពី YouTube បានមកវិញតាមរយៈការ monetize ទៅលើវីដេអូហើយនៅក្នុងខែនេះ ខ្ញុំទំដើម្បីបើកលុយបានផងដដែលខ្ញុំនឹងដាក់នៅលើធ្វេននេះគឺបាន150ជាងអ្នកទាំងអស់គ្នាអឺគ្រាន់បើជាងខែមុនមុនពេលដែលទទួលមកវិញមិនតែវាមិនបានច្រើនដល់សមតា content របស់យើងវាអត់ស្អ្វីមានអ្នកមើលច្រើនដែរអឺប៉ុន្តែខ្ញុំខ្ញុំខ្ញុំនៅតែ recommend ថាអ្នកដែលគាត់មានផលិតផលគាត់អាចចាំផ្សព្វផ្សាយអីអាចផ្សព្វផ្សាយតាម Google តាម YouTube បានបន្ថែមពួកកាណាផ្សព្វផ្សាយបានកាន់តែច្រើនទៅវាធ្វើឲ្យពួកខ្ញុំអ្នកធ្វើវីដេអូអ្នកផលិតវីដេអូនោះក៏អាចបានចំនួនបាន CPM ថ្លៃជាងតាមនោះដែរអឺហើយអឺ បន្តពីការ update ប្រហែលថ្ងៃមុននេះដែលដាក់ប្រទេសកម្ពុជារបស់យើងចូលទៅក្នុង Lip Partner Program វិញហ្នឹងគឺខ្ញុំឃើញថាអតွាន channel របស់យើងមួយមួយគឺយើងអតွានអាចដោទីតាំងបានទេជា resident country resident ដែលទីតាំង channel មួយមួយហ្នឹងគឺអតွានអាចដោទីតាំងមកកម្ពុជាវិញទេលើកលែងតែអ្នកដែលគាត់អតដោគាត់ធ្វើយូរហើយគាត់អតដោគឺនៅនៅកម្ពុជាតាប៉ុន្តែអ្នកខ្លះដែលពេលគាត់ធ្វើហើយគាត់ក alé មកឃើញគាត់ហើយដោតទៅប្រទេសផ្សេងជាងដូចខ្ញុំទីអីខ្ញុំខ្ញុំដោតទៅថៃទៅ America ទៅសង្ពូរអីចឹងទៅអ្នកនរអនដល់ពេលឥឡូវនេះចាប់ប្រយុទ្ធមិញនេះគេបើកយើងដូរសម្រាប់អឆានែលរបស់យើងគឺអាចដាក់នៅក្នុងកម្ពុជាយើងវិញបានហើយគេបញ្ចូលនៅក្នុងលីសហីអញ្ចឹងពេលដែលបង្កើតឆានែលថ្មីអ្នកនរក៏អាចដាក់លីស Cambodia យើងចូលនៅក្នុងនោះបានដូចគ្នាដែរដូចខ្ញុំបាប់បរិຫານនៅលើវីដេអូដែរអឺវា surprise មែនតើហើយវីដេអូមួយនេះខ្ញុំធ្វើ surprise ទៅកាន់អ្នកនរគ្នានេះគ្នាដើម្បីអបអរថាប្រទេសកម្ពុជារបស់យើងគឺមានជាផ្លូវការលីសនៅក្នុង YouTube វិញហី ចឹងអ្នកនរអាច start up ធ្វើ YouTube ធ្វើអីបានវិញប៉ុន្តែអបីឲ្យខ្ញុំរំពឹងមួយទៀតអ្នកទាំងនេះខ្ញុំរំពឹងថាមុខងារ membership ដែលជាមុខងារសហគមន៍នៅលើ Facebook YouTube នឹងបើកមុខងារមួយនេះឲ្យប្រើនៅក្នុងប្រទេសកម្ពុជាចឹងដែរឲ្យខ្ញុំសង្ឃឹមថាអឺនឹងមានឆាប់ឆាប់ហ្នឹងពីព្រោះខ្ញុំក៏ចង់បានមុខងារមួយហ្នឹងនៅលើ YouTube ដែរសម្រាប់ពួកថ្ងៃនៅ Channel ខ្ញុំមានមុខងារមួយហ្នឹងឯងប៉ុន្តែអ្នកដែលគាត់ នៅក្នុងប្រទេសកម្ពុជាក៏អាចមើលឃើញនាសាតែប្រទេសកម្ពុជាយើងគឺអត់មានមុខងារមួយនោះដូចជា super super sticker ហើយមុខងារ membership គឺអត់ទាន់មាននៅក្នុងកម្ពុជានេះមានតែថៃមានតែវៀតណាមមានតែប្រទេសមួយចំនួនដែរអូខេវិញយើងអញ្ចឹងណាប៉ុន្តែវាអត់ទាន់មានតែក៏ជួយរួមអស់នាសារបស់ប្រទេសយើងគឺមាន youtube partner program យើងអាចបើក monetization ហើយលុយបានតាមប្រយោជន៍របស់យើងប៉ុន្តែខ្ញុំចង់បានមួយចិត្តគឺ membership ហើយនិង super sticker ហ្នឹងឯងហើយសង្ឃឹមថា មកងារទាំងអស់នេះខ្ញុំមកដល់ប្រទេសកម្ពុជាញ៉ាំឆាប់ឆាប់វិញគ្នាបន្តខ្ញុំមានអារម្មណ៍ថាខ្ញុំខ្ញុំកាន់តែមានចរចំណាប់អារម្មណ៍ខ្ញុំគិតថាវាជាកលលៃមួយដែលល្អសម្រាប់បងប្អូនទាំងអស់នេះបើសិនជាអ្នកទាំងអស់ចង់ចាប់ดำធ្វើវីដេអូជាពិសេសអ្នកដែលគាត់ធ្វើវីដេអូខ្លីៗហ្នឹងក៏អាចចាប់ดำជាមួយនឹង YouTube Shorts បានដែរពីព្រោះ YouTube Shorts នឹងបើកឲ្យយើងរកចំណូលបាននៅក្នុង2023ខាងមុខនេះតាមការប្រកាសរបស់ YouTube ដែលគេត្រៀមអ្នកត្រៀមសម្រាប់ឲ្យអ្នកដែលគាត់ធ្វើវីដេអូខ្លីៗធម្មតានទីចុះក្រោមហ គាត់អាចរកចំនួនបានតាមរយៈការផលិតទៅលើវីដេអូរបស់ពួកគាត់ដែលគេហៅថា YouTube Shop ដែលនៅលើ Facebook គេហៅថា Real នៅលើ TikTok គឺវាមានតែវីដេអូខ្លីៗទាំងឯងចេះអញ្ចឹងចេញមកពី TikTok ចូលទៅកាន់ Facebook មាន Facebook Real ចូលមកកាន់ YouTube គឺមាន YouTube Shop ហ្នឹងឯងហើយនៅ2023ខែ2ហ្នឹងគឺ YouTube នឹងធ្វើការបើកឲ្យយើងអាចរកចំនួនបានតាមរយៈ YouTube Short ហើយបើសិនជាយ៉ាងនេះអនីអាចមានកំណត់ ID ថាធ្វើវីដេអូវិញវិញគេអាចទៅធ្វើវីដេអូខ្លីៗបានដោយជាលក្ខណៈ YouTube Short ឯនោះទៅបាន យើងធៀបមកហើយយើងបីហើយចឹងទៅវាក៏ល្អសម្រាប់អ្នកនរគ្នាដែរ Anyway ខ្ញុំអត់មានអីច្រើនទេអរគុណអ្នកនរសម្រាប់ការតាមមាន់វីដេអូមួយនេះហើយកុំភ្លេចរឿង Subscribe តែម្ដងពីព្រោះអត់តមានអ្នក Subscribe ច្រើនណាស់ខ្ញុំចង់បានមួយលាន Subscriber អញ្ចឹងកុំភ្លេច Subscribe ខ្ញុំម្នាក់មួយម្នាក់មួយอย่าពេលដែលមើលវីដេអូហើយកុំភ្លេចឲ្យសោះរឿង Subscribe ហើយខ្ញុំសង្ឃឹមថាប្រទេសកម្ពុជារបស់យើងនឹងមានដំណឹងល្អៗជាច្រើនទៀតពី YouTube ដែលតតែទាន់ជាមួយនឹងមុខងារថ្មីថ្មីដែលខ្ញុំបាននិយាយបាញ់មាញ់និង មកបន្ថែមទៀតមិនមែនត្រឹមតែ YouTube Partner Program នោះទេចា៎ហើយ compleet ចូលរួមប្រើប្រាស់ YouTube ទាំងអស់គ្នាពីព្រោះ YouTube គឺជាកន្លែងមួយដែលអាចបំ ضم វីដេអូឆាណែលដឹងឆរម្ល៉េះតែនអញ្ចឹងយើងអាច enjoy បានដូចជាវីដេអូដែលខ្ញុំបានធ្វើចែកម្លែកទៅគ្នាទាំងអស់គ្នាអញ្ចឹង anyway អរគុណច្រើនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ